ពីបរាខែបាត់ឆ្នាំ2022ខ្ញុំបានព្រមតែគ្រូកម្មបាទខ្ញុំបានព្រមតែគ្រូកម្មខ្ញុំអំណាចខ្ញុំបានបានដៃទេបាទក្រុមខ្ញុំឯអបាំងបាទជួយតើលោកលោកមកលើកមួយអស្ចារ្យពីគាត់ស្លាប់មានដីសំខាន់ថ្ងៃនេះបាទខ្ញុំសូមដាំដល់កូនកូននឹងខ្ញុំបានព្រមតែគ្រូកម្មអស់គ្នាហើយសូមដាំហើយសូមដូចជាបណ្ដាំមរតកចឹងសូមតាមឲ្យសូមអធិស្ឋានដល់កូនរបស់ខ្ញុំទាំងអស់គ្នាដែរណាមុនបាននិយាយខ្ញុំមានលោកតាគឺមរតកជាសាក្សីអាស្រំនៅកន្លងម៉ែលេខ6លោកបាននៅថ្ងៃណាបានក្នុងតម្លៃប៉ុន្មានក៏ដោយសូមឲ្យកូនខ្ញុំទាំង5នេះនៅទីនេះនេះដកយកម្នាក់10000ណា10000ដុល្លារ10000ដុល្លារនៅសល់ប្រមាណបែងចែក3ចំណែកបាទបែងចែក3ចំណែកឲ្យទៅកូនខ្ញុំត្រីពេជ្រនិងពីតានេះ2ចំណែកបាទ2ចំណែកហើយអរគុណខ្ញុំដែលនេះមួយចំណែកចំណែករបស់ខ្ញុំនេះបាទនេះមួយចំណែកដាក់ចំនេះបាទនេះមួយចំណែកចឹងសូមដាំណាព្រោះសង្ខារមនុស្សឆ្លាក់មកទៀតទេបងប្អូនណាជួនណាមិនឆ្លាក់រហ័សទៅក៏មិនដឹងឆ្លាក់យូរទៅបានឃើញសារសំមកកូនចឹងខ្ញុំសូមដាំថ្ងៃនេះជាបណ្ដាំចំក្រោយខ្ញុំជាបណ្ដាំតទៅមុខខ្ញុំរស់បានយូរបានធ្វើខ្មែរចឹងសូមបញ្ជាក់បញ្ជាក់ទៀតណាហើយក៏សូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាដែរខាងបានណាបាទខំណាបានពីបានដៃរទេទៅមានថ្ងៃនេះចឹងអាត្រង់ផ្ទះអាថាផ្ទះត្រង់ចាក់គីឡូម៉ែត្រ1ឯអាដាំនឹងត្រង់ហើយអាដាំនឹងអនុញ្ញាតឲ្យលក់នៅមុខនេះនឹងលក់លក់ដោយតម្លៃណាប៉ុន្មានក៏ដោយឲ្យកូនខ្ញុំនៅទីនេះបាទកូនប្រុស2នេះទីនេះតាមកកមកូនប្រុស2និងកូនស្រី3នេះដកឲ្យបានម្នាក់10000ដុល្លារនៅសល់ប្រមាណចែកជាចំណែក3ទៅបងប្អូនណាចែកជាចំណែក3ចំណែក2ឲ្យកូនខ្ញុំស្រីពេជ្រនិងពេជ្រតាបាទពីចំណែកមកចំណែកទៀតអាយុនេះអាយុបាទអាយុមួយចំណែកបាទបងសិនខ្ញុំឆ្លាប់ទៅបាទខ្ញុំឆ្លាប់ទៅខ្ញុំមកចុះក្នុងភាសាតាមងកូនកូនចាក់ចាយទៅបាទណាចាំបានបងប្អូន